ញដូរគ្រឿងញៀនជនសង្ស័យបាញ់សាំងមកលើសមត្ថកិច្ចទៅសមត្ថកិច្ចសម្រាប់ចាត់បាញ់តតដៃដើម្បីការពារខ្លួនទូអាវុធជាច្រើនគ្រោះផ្អើលនៅលើផ្លូវជាតិលេខ 6A ខាត់ខ្លួនមនុស្សបាន2នាក់ទឹកប្រហុកម៉ែរួយប្រើបានគ្រប់មុខម្ហូបមានឲ្យជារសឈ្ងុយឆ្ងាញ់មានទឹកប្រហុកម៉ែរួយដូចមានគ្រឿងពិសេសជួយឲ្យមុខម្ហូបឈ្ងុយឆ្ងាញ់គ្រប់មុខពេទ្យសច្ចៈបើកំឡុងឆេមពៀនជនសង្ស័យនិងឆេមពៀនអាយចៃស៊ូមើអីជាប្រចាំចៃហើយចៃទៀតអាដេ20ឆ្នាំនៅកម្ពុជាអាដេសម្បូរវីតាមីនជួយពង្រឹងប្រព័ន្ធការពារធ្វើឲ្យរាងកាយរឹងមាំខោទឹកនោមបាងបៃគីស្រូបទឹកបានលឿនមិនស្គីបមិនរមាស់ស្តង់ដារអឺរ៉ុបបាងបៃគីស្ដាងជាងគេដំបូងបំផុតនៅកម្ពុជាបរិយភ្នំមាសគុណភាពនិងសោភ័ណភាពជាចម្បងពេទ្យបើកម្លាំងមីស៊ីលហាមពលស្ពុះទៅមុខជានិច្ច All new Isuzu New X lead your wayសម្លេងទូអាវុធជាច្រើនគ្រាប់បានបន្លឺឡើងនៅចំណុចផ្លូវជាតិលេខ 6A ផ្អើលដល់បងប្អូនប្រជាពលរដ្ឋក៏ដូចជាអ្នកធ្វើដំណើរតាមដងផ្លូវហើយបើតាមប្រភពព័ត៌មានក៏បានឲ្យដឹងថាករណីទូអាវុធនេះគឺសមត្ថកិច្ចបង្ក្រាបមុខសញ្ញាជួយដោះគ្រឿងញៀនភ្លាមនោះសមត្ថកិច្ចបានស្ទាក់ពីមុខរថយន្តរបស់ជនសង្ស័យធ្វើឲ្យជនសង្ស័យបាញ់រះមកលើសមត្ថកិច្ចទើបសមត្ថកិច្ចបាញ់គំរាមរួចឈានដល់ការខាត់បានជនសង្ស័យទាំងពីរនាក់រួមទាំងវត្ថុតាំងមួយចំនួនទៀតផងដែរប្រតិបត្តិការនេះបង្កការភ្ញាក់ផ្អើលនៅវេលាម៉ោង 2 រសៀលថ្ងៃទី14ខែសីហាឆ្នាំ2021នៅចំណុចស្តុបផ្ទះសំណាក់ហេងលៀបតាមបណ្ដោយផ្លូវជាតិលេខ 6A នៅក្នុងសង្កាត់ព្រែកលៀបខណ្ឌជ្រោយចង្វាក់រាជធានីភ្នំពេញThank you.
ុបញ្ជាក់ផងដែរថាជំវិញការផ្ទុះអាវុធនេះគ្មាននរណាម្នាក់រងរបួសនោះឡើយសម្រាប់ព័ត៌មានលម្អិតយ៉ាងណាទៀតនោះយើងនឹងធ្វើការអាប់ដេតជូនបន្តទៀតនាងខ្ញុំអែលស្រីណុចពីប៉ោះដំណឹងទឹកប្រហុកម៉ែរួយប្រើបាត់គ្រប់មុខម្ហូបមានឲ្យជារសឈ្ងុយឆ្ងាញ់មានទឹកប្រហុកម៉ែរួយដូចមានគ្រឿងពិសេសជួយឲ្យមុខម្ហូបឈ្ងុយឆ្ងាញ់គ្រប់មុខពេទ្យចាក់ប៉ូវកំឡុងឆេមពីយ៉ុនសិននិងឆេមពីអាយចៃស៊ូមឺអេជាប្រចាំចៃហើយចៃទៀតអាដេ20ឆ្នាំនៅកម្ពុជាអាដេសម្បូរវីតាមីនជួយពង្រឹងប្រព័ន្ធការពារធ្វើឲ្យរាងកាយរឹងមាំខោទឹកនោមបាងបៃគីស្រូបទឹកបានលឿនមិនស្គីបមិនរមាត់ស្តង់ដារអឺរ៉ុបបាងបៃគីស្ដាងជាងគេដំបូងបំផុតនៅកម្ពុជាបរិយភ្នំមាសគុណភាពនិងសោភ័ណភាពជាចម្បងពេទ្យចាក់បោកំឡុងមីស៊ីលហាបពលស្ពុះទៅមុខជានិច្ច All new Isuzu New X lead your way